ាខ្ញុំទុកលោកប៉ោនេះ1ដុល្លារទៀតខ្ញុំទុកទៅអោប៉ោនេះហេតុអីមកខ្ញុំទុកអញ្ចឹងព្រោះបើយើងដកមក2ដុល្លារយើងឲ្យគេ2វាអស់ច្រើនតែមកយើងដកមកបាឡាឲ្យគេបាឡាទេគ្រប់គ្រាន់ណាតាមមកអានឹងតម្លៃទីទៅនៃការផ្សាយហើយនេះខ្ញុំថតយ៉ាងមុនម្ដងហ៎ទៅបងឯងទៅក្នុងមុខហ្នឹងមែនទេមកដល់អូនឯងទៅកងទូកឯងអត់ទេប្តីខ្ញុំទៅអូខេចាំបងទូកក៏មានដែរណាYou came alongside to take me
ោបក៏អោបក៏អោបក៏អោបបានពីរវគ្គ
បានពីរអ្ហ៎អស់កន្លងជប់ហើយជប់លែងចូលហើយដើរមកនរឯងដើរមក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 អានេះអត់ទៅហូបគេប៉ុន្តែទឹកចិត្តទៅចំវិញប៉ោងគេវត្តអស់កន្លងជប់ហ៎យេបាយបាយអត់មិនជប់ហើយអត់មិនជប់ហើយអូនអើយអោយមិនយល់ទៅគេមេកាំងអូនណាទៅកាន់ទៅកាន់ទៅអូនេះកន្លែងពួកខ្ញុំធ្វើការគាត់ឈ្មោះស៊ូនរដ្ឋាខាងកំសាបអឺ Hello shout out to ស៊ូនរដ្ឋា Happy birthday to you អូកន្លែងកូនអើយ Happy birthday to youបាយអត់បាយអត់ចង់លះទៀតភ្លើងហ្មងសូមជំរាបផងបើសិនជាឃើញឡានខ្ញុំបោះសម្រាមចេញតាមផ្លូវគឺមិនមែនខ្ញុំទេគឺលោកអពុកខ្ញុំនេះបរិសាបោះណាដប់ដប់អឹមគាត់ក៏បោះដែរអីក៏បោះណាបោះទៀតឃើញទេមែនទេមែនទេមកដែរពូមិនដែលបោះទេធ្លាប់ធ្លាប់បោះធ្លាប់បោះមែនប៉ុន្តែអត់ទេ100ដងបោះម្ដងអូយប្រាក់មកដែរ Happy birthday to you អាហ្នឹងត្រូវទេបាទយកពីទៅជួយកូនងគេអាកូនមកអែអូនិយាយខ្លាំងណាបងអត់ទេស្ដាប់ថយមានពេលណាមើលមុខបាទជាពីកាវីទីហ្សាក់វីឌីជីនៅក្នុងម៉ោងទី1បាទជួបជាមួយនៅវត្តមានរបស់ខ្ញុំបាទថាមិនសង្ហាតើតន់សម្លេងបាទក៏បានមកដល់ទីបញ្ចប់ហើយចាំជួបគ្នានៅក្នុងម៉ោងទី2ជាបន្តសម្រាប់អរបាទហើយអរគុណហើយឌីជេសង្ហាតន់សម្លេងស្រាប់តែដល់ថ្ងៃឆ្លងទន្លេថ្ងៃមក
ឆ្លងតលេធំណាប៉ុន្តែអ្នកឆ្លងតលេយូរយូរលិចម្ដងឯណាប៉ុន្តែឆ្លងផ្លូវឡានបុកញយមើល YouTube នៅក្នុងពី YouTube មួយដាក់កាសហើយមើលរកហ្នឹងហើយចឹងអាគាត់ផ្លាហាមវិញហ្នឹងគឺវាប្រសិទ្ធភាពយ៉ាងណាគិតមើលទៅចូលហ្នឹងឈ្ងុយហើយមានតែគេហូបហ៎តែពេលមានគេហូបឯហ្នឹងឆាកូនឆាកូនដំណងហ្នឹងอันนี้สัตว์มอนชากระชายคนเต้มาโฮบดอตํานองนี่ជាមួយខ្ញុំហើយនេះបាយខ្ញុំហូបហ្នឹងថ្ងៃដល់ប៉ុណ្្នឹងណាគឺខ្វាច់ធំចិត្តផឹកកាហ្វេហើយនឹងបន្លែច្រើនផឹកកាហ្វេដល់ភ្លឺនេះវីដេអូដាវីនណាខ្ញុំធ្វើរាម៉ោង6វាកន្លះ7ភ្លឺប្រពន្ធជាយ៉ាងងប់ហ្នឹងឥឡូវខ្លួនខឹងទៅហូបហើយចឹងធ្វើវីដេអូទៅជាអូនវីដេអូដើរលេងទីទុកមិញហ្នឹងចាំមើលខ្ញុំឲ្យយកពេកព្រោះអីអីនៅ one place ជាងអត់ត្រូវកាត់តច្រើននេះសង្ឃឹមថាលឿន reshot out to everyone ហូបបំជាមួយខ្មែរហូបបាយជាមួយខ្ញុំបំជាមួយខ្មែរបាយជាមួយខ្មុំញោមអូនគេមើលមកគេកាប់ពុនខ្លាំងរុះរីអញ្ចឹងអើយអានេះយ៉ាងព្រោះរាមុខវិញសាច់កស្អាតបាក់ហ្នឹងមុខវិញនៅសេរីសួស្តីនៅណាបងអង្គធានវិសាលខ្ញុំស្ងល់ខ្លួនឯងហេតុអីខ្ញុំមើលវីដេអូបងមិនចេះធុញហើយចង់មើលមកពីពូនិយាយមកវាសំទៅនឹងសម័យកាលនឹងចិត្តមនុស្សបែបសម័យនេះធានវិសាលថាវិសានធានវិសាលអរគុណមានអ៊ីនត្រូនោះចឹងណាអូអ៊ីនត្រូហ្នឹងអូខ្ញុំឆ្លើយគេថាឆ្លើយពេកអីគេអីណារីមិចអីនេះឆតអោមួយហ៎ណាខាងអីចាយខាងអីហ៎នេះយកលុយមែនដែរពួកតែជន់ជាតិតែអីពេកចឹងចេះតែថតរូបចឹងជន់ជាតិមកថតអត់យកលុយបរាយមកឡាថតម្ដងហើយដល់ខ្ជូតនេះកូនខ្ញុំអូខេណាសូមជួយ Subscribe ផងនៅ Channel ខ្ញុំហើយលោកសង្ឃនិយាយអញ្ចឹង Channel អាត្មាឲ្យចាំ Subscribe ឲ្យ God GoPro អូខេបាត់ហ្នឹងខ្ញុំយកមកពី YouTube ដែរចាំតិចឲ្យឈ្មោះឲ្យតែទេCelebrity na shot out me one okay tape celebrity na คนเรียกมาติดอยเย้ไดกูไดกูด็อกเตอร์นอบจิตrespect again hashtag โอเคล่ะมิสเตอร์ตรีจอยจิตให้กูถอดจ้ะ VIP VIP ขึ้นพี่ดองเอ้ยกินนิดสมาธิ yeah oh my god I'm so happy for oh yes you should be happyសុខសប្បាយពូអេមិនសួរអីលើនឹងនេះអីសក់មីស្ទ័រអីណានេះយល់អាណាដូបអូខេអានឈ្មោះអត់ដែរមើលនរឯងទៅវិញណាអានខ្លះនេះខ្លះ Never back ក៏សួរថា
ពេលណាចេញបាត់ចម្រៀងទៀត Never Back You ខ្ញុំថា Never Back ហាច្រើនណាស់ប៉ុន្តែមិនទាន់ហ៊ានចេញចាំពេលល្អច្រើនមែនច្រើនមែនទីអាឡាយូវីឌូវីឌូស្អីគេបាល់យកសុធាស្មាល You in Comedy Short Winer មែនហើយមានវាសនាចូលចូលបានធានវិសាលចូលវិញហើយខ្មែរ Gamer Raven Brown ណា Raven យើងនោះមែនទេអូខេអូស្រ័យ first អូថ្ងៃនេះបានមួយអូអ្នក first សំអានឈ្មោះតាមទៅ so what channel first ក៏ចេះថាទេ2ម៉ោងមុន funny អូខេល្អហើយអ៊ំអើណាគេហៅឯងល្អដល់ហើយវ៉ៃអឺរៀច gaming បាទចៅក្របក្បឹបអីចេះអានទេអូខេអូខេលយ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 មានអ្នកចាប់ដំនេះមានតែ plan shot me out ready blaze ជូអាយយយេយេស៊ីអីគេខ្ញុំថាឲ្យមិនសិនមិញ I love you idol ឥឡូវមកទៅ very nice អរគុណសៃសៀមឥឡូវហូបឲ្យសិនណា